គាត់ខ្លាពេលកាមួយថាយាយសុំលែងលោកចៅមកខាងណាអីយ៉ាងនាងនេះឆាតមែនលែងក៏លែងតែនាងសងបានដាតាយាយឆ្លើយវិញឲ្យសងក៏ខ្ញុំមិនថាតែលោកចៅមកត្រូវសងក្រមុំខ្ញុំដែរ មេឃុំអើយអើយអោលោកមេឃុំសូមជួយខ្ញុំព្រោះខ្ញុំមានបញ្ហាសម័យខ្ញុំគ្មានបណ្ដាការដឹងតែចិត្តនឹងចិត្ត បាទសួស្តីមកដល់គ្នាថ្ងៃនេះខ្ញុំធ្វើការកែជាមួយនឹងអំភ្លីកែដែលនេះរៀបថ្មីជួបទេជនមកយើងនេះគាត់ទៅលេងឆាងមីក្រូមកគូជាមួយនឹងធុងបាសមកគូហើយយើងចេញពីឈុតទៅទីតាំងផ្សេងផ្សេងគ្នាអានេះ1500លេងលក្ខណៈគ្រួសារចែកសាប់សង់1500នេះគឺសារអស់កង់ដង់ខ្លីនៅតែធំវែងដាក់មកគូនេះមានផ្ដេកវែងពេកអានេះនៅសល់គ្រប់ហើយសល់គ្រប់មួយឈុតហើយកង់ដង់អត់ទាន់ចូលស្តុក ហើយបងប្អូនគាត់ឆ្ងល់ប្រភេទប្រេនេះគាត់ចង់យកទៅលេងជាមួយនឹងម៉ៃនេះគាត់ដាក់ជាមួយនឹងក្រុមភ្លេងហើយក្រុមភ្លេងហើយគាត់បើកអេកូច្រៀងផងគាត់សួរលេងកើតអត់ណាលេងបានណាបានន័យថា channel ទី1ទី2នេះយើងអាចដាក់ឲ្យតារាចម្រៀងក៏បានយើងដាក់ទៅជាមួយភ្លេងក៏បាន channel ទី1ទី2បាទទី3ទី4វាមានដាច់មួយ channel ផ្សេងនេះមកជួមជួនេះអញ្ចឹងវាមាន2 channel ដូច mixer អញ្ចឹងណានេះ mixer មាន channel ច្រើននេះមាន2អញ្ចឹងឧទាហរណ៍បងប្អូនចង់បើក Echo channel ទី1ទី2នេះមើលតាមលេខវាមកនេះនេះ channel ទី1ទី2អញ្ចឹងបងប្អូនបើកមក Echo នេះគេដាក់ពាក្យ Echo ណាបងប្អូនបើកមាន Echo channel ហ្នឹងណាហើយ channel លើបងប្អូនចង់ដាក់ជាមួយនឹងសាច់ភ្លេងភ្លេងជាមួយនឹងក្រុមភ្លេងកាយហ្នឹងយើងអត់ត្រូវការ Echo ទៅយើងបិទអញ្ចឹងយើងមូបិទចោលទៅវាអត់មាន Echo ចូលទៅជាមួយនឹងសាច់ភ្លេងទេអញ្ចឹងវាដាច់ពីគ្នាអញ្ចឹងយើងអាចលេងបានយកសេរីនេះអានេះក៏យកទៅប្រើបញ្ជាក់ក៏យកទៅប្រើជាមួយនឹងមីក្រូដាក់មួយឆាងមួយគូជាមួយនឹងធុងបាស4ទឹកក៏បាន3ទឹកក៏បានដែរមួយគូបានដូចគ្នាហើយផ្នែកនេះគឺខាងលក្ខណៈគ្រួសារអញ្ចឹងមានសាប់សង់មានប្រេចៃសាប់សង់ឲ្យស្រេច1500វ៉ាត់នេះហើយសលេងខ្លះឌីគឺចេញច្បាស់ចេញច្បាស់មែនទេបងសលេងមានចេញច្បាស់ឲ្យថ្លាអត់ដូច AB អីទេហើយបើកមិនងាយក្តៅទេបងណាប្រភេទខ្លះឌីបើកថ្ងៃវងងាយក៏មិនក្តៅដែរ បើខ្ញុំព្រមលែងក្រមុំខ្ញុំអ្នកណាសងបើខ្ញុំព្រមលែងក្រមុំខ្ញុំអ្នកណាសងបើខ្ញុំព្រមលែងក្រមុំខ្ញុំអ្នកណាសង ចឹងប្រព័ន្ធការពារយើងក៏មានដែរក្នុងនេះយើងដាក់ពុយស៊ីបពុយស៊ីបវាមានមួយគូនៅក្នុងហើយខាងក្រោយខាងផ្ទុយក្រោយពុយស៊ីប AC ក៏យើងមានពុយស៊ីប DC ក៏យើងមានមានសងខាងអញ្ចឹងលឹងលេងមានពុយស៊ីបទេការពារបានល្អមកណាមានបញ្ហាតិចតួចវាបដាច់វាយើងដាច់ពុយស៊ីបយើងដឹងមានបញ្ហាយើងឆែកមើលបានភ្លាមភ្លាមអញ្ចឹងបើយើងអត់ដាក់ពុយស៊ីបទេបញ្ហាតែមួយសន្លឹកវាអាចរាលដាលអញ្ចឹងយើងដាក់ចេះការពារល្អហើយមាន volume សម្រាប់កំណត់ឆ្វេងស្ដាំមកវានេះ volume វាលើក្រោមនេះបានតែឆ្វេងស្ដាំអញ្ចឹងបងប្អូនចង់បានមកជាងណាលឺខាងណាខ្សោយក៏បានដែរបាទចុះអរគុណច្រើនបងប្អូនមានចំណាប់អារម្មណ៍ចង់តឡើងចង់រៀបឲ្យអាចទំនាក់ទំនងខាងបងបានតាមរយៈលេខ3ខ្សែឬក៏chat ចូល page បានបាទណាបាទអរគុណច្រើន។